បាទសួស្តីចឹងថ្ងៃនេះបាទយើងមកមើលមាសបន្តទៀតហើយនឹងថ្ងៃហ្នឹងខ្ញុំចែកម្លែកការវិភាគដូចសពដងអញ្ចឹងហើយម្សិលមិញយើងឃើញទៀន daily បិទថ្ងៃហ្នឹងបាទថ្ងៃនេះឃើញបិទពណ៌ខៀវមកបកគោទៀតប៉ុន្តែវាមាន shadow បាទវាអត់ strong ដូចម្សិលមិញទេអញ្ចឹងវាធ្វើឲ្យទីផ្សារហ្នឹងបាទវាឡើងទៅលើយ៉ាងតឹងតិចបាទសម្រាប់ផឹកហ្នឹងបាទតែក៏មិនបាក់គោលដៅរបស់យើងគឺនៅតែឱកាសធំដែលវាអាចឡើងទៅដល់លើគឺនៅតែមានឱកាសខ្ពស់បាទអញ្ចឹងគ្រាន់តែថាវាអាចនឹងវិតេសមករៀងគួរសមទេមកក្រោមណាហ្នឹងហើយនេះបើយើងមើលទៀន4ម៉ោងយើងឃើញវាចង់បង្កើតជា pattern មួយបាទវាចង់វិតេសមកក្រោមសិនបាទនេះបើយើងមើលទៅវាឥឡូវឆែកមើល1ម៉ោងបាទវាស្ទៀង head and shoulder អីចឹងណាហ្នឹងហើយអញ្ចឹងបើយើង focus លើការទិញយើងអាចចាំនៅក្រោមនេះបាទចាំនៅសូនក្រោមនេះខ្ទង់តម្លៃ4100ទៅ4080អីបាទប៉ុន្តែបើយើង sell សម្រាប់បងប្អូនដែលគាត់ sell correction អីបាទអញ្ចឹងវាអត់មានអ្នកណាខុសណាត្រូវទេបាទអញ្ចឹងពេលខ្លះយើងចាំទិញប៉ុន្តែមានអ្នកលក់មកគាត់ចំណេញបាទអញ្ចឹងវាអត់មានពីណាខុសត្រូវទេបាទសំខាន់ឲ្យយើងច្បាស់លើយុទ្ធសាស្ត្រណាមួយហើយយើង follow ទៅបាទអញ្ចឹងយើងឃើញសាមិញដែរបាទសាមិញហើយដាក់ទី1ម៉ោងសិនសាមិញបន្ទាប់ពីវា sweep ថ្ងៃមួយនេះអានេះយើងថាជា high បាទសាមិញជាពេលព្រឹកបាទនេះបាទនេះ sweep ហើយបាទទី1ម៉ោងវា reject បាទ reject តមកវា sideways រយៈពេល2ម៉ោងបាទនៅម្ដុំកន្លែងនេះបាទហើយវា retest បាទ retest ទៅនេះអញ្ចឹងអ្នកខ្លះគាត់លក់បាទគាត់លក់មកគាត់បាន1លើ2 1លើ3អីបានបាទអញ្ចឹងវាពេលខ្លះយើងយុទ្ធសាស្ត្របាទវាអាចមានផ្សេងផ្សេងគ្នាបាទអញ្ចឹងអ្នកខ្លះគាត់ trade style អញ្ចឹងក៏គាត់បានចំណេញដែរបាទហើយម្សិលមិញនេះបាទយើងឃើញវាគាត់ sweep អក្រមនេះមួយវាឡើងទៅលើដែរពេលជប់ណាហ្នឹងហើយខ្ញុំបានទិញដែរប៉ុន្តែអត់បិទបាទអត់បិទត្រឡប់មកវិញបាទឥឡូវត្រឡប់មកវិញហើយហើយសម្ពាធ seller រៀងខ្លាំងគួរសមដែរបាទអញ្ចឹងវាអាចតឹងក្នុងការឡើងនេះម្លុកនេះបើបានវាមកចុះយកដល់ក្រោមកន្លែងនេះអាហ្នឹងល្អបាទនេះយកកន្លែងនេះណាកន្លែងហ្នឹងបានល្អយើង sell ទៅគឺអាចមានឱកាសភាគរយច្រើនហូរបានវែងបើយើងទិញកន្លែងនេះយើងឃើញទៅដែរតែចុងក្រោយវា pull back មកវិញអញ្ចឹងវាទើកន្លែង support ទូចមួយនេះបាទអញ្ចឹងអ្វីដែលយើងបារម្ភយើងអាចថាវាបង្កើតជា pattern តូចនេះហើយវាក៏អាចមានឱកាសនឹង break support តូចនេះមករកកន្លែងនេះម្ដុំកន្លែងនេះហើយបានបន្តទៅលើទៀតអញ្ចឹងយើងត្រូវមើលកន្លែងហ្នឹងដែរបាទបើយើងទិញនៅស្រូននេះអីបាទយើងអាចកាត់ខ្លីៗសិនទៅអត់តន់មើលទៅវាអាចទៅលើយ៉ាងតឹងដែរបាទបើសិនជាវាចុះមកដល់យកកន្លែងនេះអាហ្នឹងវាមានអាការឡើងខ្ពស់ហ្នឹងអត្រាភាគរយច្រើនយើងអាចហូរបានវែងតែបើកន្លែងនេះអត់ទេបាទដូចជាមិនគួរហូរវែងនេះកន្លែងហ្នឹងចឹងយើងឆែកមើលអាទូចទៀតមើលបាទផឹកមិញមិនបានវាចុះមកបាទនេះកន្លែងនេះផឹកមិញឃើញវាឡើងកន្លែងនេះនេះទៅបាទបន្ទាប់មកមាន candlestick បាទអានេះខ្ញុំមើល5នាទីបាទវា reject មួយពណ៌ក្រហមនេះបាទមានតែមួយនេះរៀងធំបន្តិចហ្វឹងមកក្រោមវិញបាទអញ្ចឹងបើគាត់អ្នក sell បាទយើងគាត់ធ្វើតិចតួចណាហើយខ្ញុំគាត់ឧទាហរណ៍ទេមិន recommend ឲ្យអ្នកទាំងអស់គ្នា sell ទេតែវាហ្នឹងហើយអញ្ចឹងបើ sell 1លើ2អីបានបាទ1លើ2ជាងមកនេះបាទ SL កន្លែងនេះហ្នឹងហើយអញ្ចឹងវាអាចបាន1លើ2យើងដាក់នៅកន្លែង support ហ្នឹងទៅបាទអញ្ចឹងវាវាមួយយ៉ាងម្នាក់ទេបាទយុទ្ធសាស្ត្រវាអត់មានពីណាបកាជាងពីណាទេហើយយើងចេះអីយើងធ្វើហ្នឹងទៅ សំខាន់យើង control risk បាទយើងមាន limit target ក្នុងការខាតរបស់យើងក្នុងមួយថ្ងៃយើងខាតត្រឹមប្រមាណយើងឈប់បាទយើងចូលខុស2 3ដងយើងឈប់ជួញដូរឬយើងផ្អាកជួញដូរសិនស្អែកឡើងអញ្ចឹងចាប់ផ្ដើមទៀតអាហ្នឹងទើបវាសំខាន់បាទព្រោះការ trade វាអត់យើង trade ត្រូវរហូតទេបាទមានថ្ងៃខ្លះយើង trade ខុសពី3ដងជាប់គ្នាអញ្ចឹងយើងសម្រាកទៅអញ្ចឹងសំខាន់លើយើងហើយ reward យើងគឺសំខាន់ដែរបាទ reward បើបាន1លើ1ឡើងបាទ1លើកន្លះ1លើ1កន្លះ1លើ2ឡើងអាហ្នឹងល្អបើសិនជាយើង1លើ1យើងចំណេញ5ដងខាត5ដងវាអស់លេងយើងអាចខាត swap ខាតអីខាត commission ខាតអីចឹងទៅតែបើបាន1លើ2ឡើងអាហ្នឹងយើងចូល10ដងយើងខុស5ដងគឺយើងនឹងមានឱកាសចំណេញដែរចឹងបើយកល្អ reward យើងគួរតែខ្ពស់បាទ reward ខ្ពស់គឺឱកាសអត្រាជោគជ័យបាទវាមានខ្ពស់តាមនឹងដែរហ្នឹងហើយ OK អញ្ចឹងសម្រាប់ថ្ងៃនេះបាទខ្ញុំយើងបកទៅក្រោយវិញសម្រាប់ថ្ងៃហ្នឹងបើសិនជាយើងចង់ទិញហូរឲ្យបានវែងចាំឲ្យវា retest មកម្ដុំខ្ញុំដាក់15នាទីបាទនេះឃើញឃើញ candle នេះបាទវាអាចចន្លោះហ្នឹងបាទខ្ញុំ4100ទៅ4080ហ្នឹងបាទយើងអាចចាំមើលចន្លោះហ្នឹងទៅបើដល់ហ្នឹងវាអាចទីផ្សារវាអាចមានឱកាសបុកធ្លាយអាប្រមាណនេះបាទកន្លែងដែលវានេះសាមញ្ញហ្នឹងណានេះទៅសន្ទុះវាអាចឡើងទៅលើខ្លាំងបាទវាចុះដល់ហ្នឹងអញ្ចឹងបើចង់ buy hold រយៈពេលវែងយើងចាំមើលប្លុកកន្លែងហ្នឹង OK អញ្ចឹងមានតែប៉ុណ្្នឹងទេបាទហើយហ្នឹងហើយដូចម្សិលមិញអញ្ចឹងបាទ target មានហ្នឹងគឺខ្ញុំគាត់ថាវាអាចឡើងទៅដល់លើនេះសិនបាទតង់ទី1ណាហ្នឹងហើយ4220បាទគោលដៅធំវាហើយអាចចាំមើលសប្តាហ៍ហ្នឹងបាទជុំមើលវាទៅដល់អត់ហ្នឹងហើយ OK អញ្ចឹងថ្ងៃហ្នឹងមានប៉ុណ្្នឹងទេអរគុណ។